មនុស្ស13នាក់រងរបួសនៅក្នុងហេតុការណ៍បំផ្ទុះគ្រាប់បែកនៅសូម៉ាលីមនុស្ស5នាក់បានស្លាប់និង13នាក់ផ្សេងទៀតបានរងរបួសនៅក្នុងការបំផ្ទុះគ្រាប់បែកក្នុងរថយន្តនៅជិតផ្សារមួយកន្លែងនៅកណ្ដាលប្រទេសសូម៉ាលីកាលពីថ្ងៃព្រហស្បតិ៍ប៉ូលីសនិងសាកសីបាននិយាយថារថយន្តមួយគ្រឿងដែលផ្ទុកគ្រឿងផ្ទុះបានបំផ្ទុះនៅជិតផ្សារដ៏មមាញឹកមួយកន្លែងនៅក្នុងទីក្រុងប៊ូលបាតតំបន់ហេរ៉ង់បណ្ដាលឲ្យអ្នកទិញទំនិញនៅទីនោះប្លង់ចេញពីកន្លែងកើតហេតុមន្ត្រីប៉ូលីសនៅក្នុងតំបន់លោកអាប់ដុលឡាហ៊ីហាសាន់បាននិយាយថាដោនឡូតថ្នោតអេបឥឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកំសាន្តយ៉ាងសម្បូរបែបមន្ត្រីប៉ូលីសនៅក្នុងតំបន់លោកអាប់ដុលឡាហ៊ីហាសាន់បាននិយាយថាពួកគេបានសម្លាប់ជនស៊ីវិល5នាក់និងរងរបួស13នាក់ផ្សេងទៀតនៅក្នុងទីក្រុងប៊ូលបាតបន្ទាប់ពីបំផ្ទុះរថយន្តដែលផ្ទុកដោយគ្រឿងផ្ទុះនៅក្នុងផ្សារបន្ទាប់ពីហេតុការណ៍នេះបានកើតឡើងមិនមានការអះអាងភ្លាមៗពីការទទួលខុសត្រូវចំពោះការវាយប្រហារនេះទេដែលកើតឡើងនៅក្នុងមួយសប្តាហ៍នេះបន្ទាប់ពីរដ្ឋាភិបាលរបស់ប្រទេសសូម៉ាលីបានទទួលស្គាល់ថាមានការបរាជ័យលើរឿងសំខាន់ៗជាច្រើនក្នុងការប្រយុទ្ធប្រឆាំងនឹងពួកសកម្មប្រយុទ្ធអល់សាបាបសូមរំលឹកថាក្រុមអ៊ីស្លាមនិយមដែលមានទំនាក់ទំនងនឹងអាល់កៃដាបានធ្វើការបះបោរប្រឆាំងនឹងរដ្ឋាភិបាលកណ្ដាលរបស់ប្រទេសអស់រយៈពេលជាង15ឆ្នាំមកហើយ។